មើលអ្នកនាងអរគ្នាសួស្តីកូនកូនទាំងអស់គ្នានឹងជំនួសភាសាអញ្ចឹងយើងនៅក្នុងមេរៀនភាសាខ្មែររបស់យើងថ្ងៃនេះយើងមកសិក្សាបន្តិចណាតកតងទៅនឹងការតែងសេចក្តីបាទនៅចុងមេរៀនទី34អញ្ចឹងណាបាទអញ្ចឹងយើងធ្លាប់បានសិក្សារួចមកហើយណាស្វែងយល់អំពីតែងសេចឈ្មោះមិនជីថាឈ្មោះសត្វមួយប្រភេទដបងគេមេរៀនយើងឈ្មោះសត្វអីគេសត្វឆ្មាឆ្មានឹងឈ្មោះចម្រើនណាយើងបានសិក្សាពីចម្រើនចម្រើននឹងជាសត្វយ៉ាងដូចម្ដេចបាទវាចេះធ្វើអីចេះធ្វើអីខ្លះនៅវាអាសាឬក៏វាខ្ជិលណាបាទអញ្ចឹងចម្រើនគឺជាឆ្មាយើងបានតែងយើងបានអានពីឆ្មាណាយើងអានតែងក្តីអំពីឆ្មាបន្តមកទៀតយើងតែងពីអីយល់អស់ហើយចាំទេបាទឥឡូវគូនិយាយពីសត្វបាទយើងបានសិក្សាពីឆ្មាមួយបន្តមកទៀតគេឲ្យយើងតែងអំពីសត្វអីគេសត្វអីមានស្នែងយល់ក្របីបាទសត្វគោនិងក្របីអញ្ចឹងយើងបានសាកធ្វើតែងក្តីអំពីសត្វក្រសំទោសសត្វគោក្របីក្បាលក៏មិនតែជើងយើងឲ្យតែងពីគោពីរនេះស្រដៀងគ្នាដែរគាត់ណាបាទពណ៌វាខុសគ្នាបន្តិចអញ្ចឹងតើគោនឹងជាសត្វយ៉ាងម៉េចដែលយើងនិយាយជាសត្វឈ្មោលមួយហើយវាមានស្នែងនៅលើក្បាលវាណាកូនណាហើយយ៉ាងម៉េចទៀតបាទវាជាធម្មតាវាស៊ីអីជាអាហារវាស៊ីស្មៅហើយវាចេះធ្វើអីខ្លះវាជួយមនុស្សគូណាវាជួយមនុស្សក្នុងអីក្នុងការធ្វើការងារជួស្រែបាទជួស្រែជួរស់ស្រែចំការដឹកបានដែរបានគេយកគោពីរម្នាក់គោមួយនឹមគោពីរទៅនឹងទៅនឹមទៅតាក់នឹងអាទេគោឲ្យវាដឹកអាទេហ្នឹងគាត់ណាដឹកបានច្រើនមិនអញ្ចឹងអីដឹកស្រូវដឹកអុសដឹកអីក៏បានអញ្ចឹងនៅស្រែចម្ការគេច្រើននៅប្រានឹងខ្លះហ្នឹងណាដោយសារឥឡូវបានលោកគូនិយាយថាខ្លះឥឡូវគេមានគូអីមួយទៀតហ៎គោយុនបាទគេមានគោយុនគេមានថាលេថងអញ្ចឹងទៅការប្រើសាគូហ្នឹងក៏ថយចុះពីព្រោះគេខ្ជិលម្បាក់រស់ស្មៅហ៎ទៅថងគេចាក់តែប្រេងមិនទៅវាអស់លុយអស់សេឌីងតែគ្នាដែរហ្នឹងគាត់ថាអស់លុយហ្នឹងហើយតែគាត់ធ្វើអស់លុយតែហត់គាត់ធ្វើអស់លុយតែហត់បាក់រោស្មៅទៅកាត់ឆ្ងាយគាត់ណាប្រេងវាអស់លុយមែនតែគេចាក់ស្រួលតាណាក៏មានតែមកភូមិអីមានមកកន្លែងពីកន្លែងអញ្ចឹងណាហើយគេស្រួលទុកទៀតវាអត់ងាយផុយងាយឲ្យលុយហ៎ប្រេងហ៎បើស្មៅទុកទៅវាស្វាត់វាអីអញ្ចឹងទៅអញ្ចឹងវាងាយជាងតែក៏បរិស្ថានយើងក៏ប៉ះពាល់ដែរតើតើនឹងការប្រើប្រាស់ប្រេងមែនទេបាទព្រោះវាប្រឡាក់វាអញ្ចឹងទៅវាអត់ដូចធម្មជាទេហើយគោវាពិបាកចិញ្ចឹមតិចមែនតែវាផ្ដល់ច្រើនបាទទី1យើងអាចលក់វាបានណាលក់វាបានលុយមែនទេបាទតែលេខថងទៅលក់ហើយមិនសូវចំណេញទេវាប្រើចាស់ហ៎បើគោយើងអាចលក់គេទៅកាប់យកទៅអីអញ្ចឹងណាបាទជាសាច់គោជាអាហារហើយគោវាផ្ដោតអីគេកាលណាវាស៊ីស្មៅស៊ីអេសអេទៅវាផ្ដោតជាអីជាអាចគូបាទអាចគូមានប្រយោជន៍ច្រើនណាស់បាទអាចគូដាក់សំណាំវីដេអូធ្វើជីជីហ៎អញ្ចឹងវាមានប្រយោជន៍ច្រើនណាស់បាទហ្នឹងគឺជាប្រយោជន៍របស់សត្វអាចគូហើយដូចមួយយ៉ាងទៀតនៅក្នុងប្រទេសកម្ពុជាយើងកសិដ្ឋានគោនៅខ្វះខាតវាអត់ត້ອງគ្រប់គ្រាន់ណាអញ្ចឹងយើងគួរតែនាំគ្នាបង្កើនការចិញ្ចឹមបាទជាពិសេសមិនថាគោសាច់យើងក៏នាំចូលពីគេច្រើនដែរព្រោះយើងនាំចូលពីគេទី1តម្លៃណាទី2សុខភាពយើងមិនសូវជឿយើងវាអត់សូវជឿថាឧទាហរណ៍ថាគោជិតប្រទេសជិតខាងយើងជួនកាលគេបន្លំបានជាសាច់គោកែឆ្នៃយកសាច់ជ្រូកសាច់គោយើងមិនដឹងហើយណាមួយទៀតគោមួយទៀតគោអីគោដាក់យកទឹកដោះហ៎បាទហ្នឹងក៏គួរតែឲ្យមាននៅក្នុងប្រទេសយើងដែរមែនទេមិនឲ្យបាក់ទីពីគេមកបងណាបាទយើងជួយផលិតផលយើងឲ្យតែលឺថាមានយើងជួយទៅហើយយើងមានអីកែលម្អយើងផ្ដល់ឲ្យគ្នាទៅវិញទៅមកអរគុណអញ្ចឹងលោកគ្រូនិយាយវិញឆ្ងាយណាឥឡូវយើងចូលមកអានណាគាត់ណាអានសិនតាមពិតទៅអាតែងសក្តីហ្នឹងវាមានស្អីសំខាន់3គាត់តែងសក្តីដើមបាទមានសក្តីដើម1សក្តីដើម2តួសក្តី3សក្តីបញ្ចប់បាទល្អណាស់ចាំគោនឹងគឺល្អហើយណាគោសំខាន់របស់តែងដីនីមួយមាន3ណាព្រោះតែតែងដីផ្សេងអាទៅក្នុងហ្នឹងវាផ្សេងគ្នាណាតែតែងមនុស្សគេសួរអំពីឈ្មោះគឺភេទបាទដល់ពេលសួរវិសាស្ត្រគេអត់ដាក់ភេទទេដាក់យោហ្នឹងហើយអញ្ចឹងតែងដីវាខុសគ្នាអាហ្នឹងតិចទេទៅតាមលឺតាមទីកន្លែងតាមពេលវេលាកន្លែងកើតហេតុ
វាតែពីការកើតហេតុនឹងពីពីការកើតផ្សេងបាទអរគុណអញ្ចឹងលោកគ្រូនំអានលោកគ្រូអានខ្លួនឯងអានខ្លួនឯងល្អណាស់អញ្ចឹងយើងមិនពេលវេលាទេកូនកំឡុងដើមអានខ្លួនឯងមកលោកគ្រូជួយកូនទាំងអស់នេះមកហាត់អានជាមួយគុណវឌ្ឍនាដែរហើយវឌ្ឍនាអត់ចេះខ្លាំងណាលោកគ្រូនឹងប្រាប់ពាក្យខ្លាំងនោះគុណរអីជាអរមកគុណបាទអានពីលើមកយើងគុណទោះតែហាត់អានខ្លួនឯងគុណណាគូចាំជួយកុំមកញ៉ៅតូបអូនសរសេរតែងពីដីពួនមានអំពីសัตว์ឆ្កែតាមរូបភាពនិងកុំមើលខាងក្រោមមួយសូមនាំគូនអាចច្បាស់បន្តិចកន្លែងហ្នឹងណាបាទអានថាពណ៌ណាមានបាទនៅខាងពណ៌នាគេគិតថារបាទនៅពីលើហ្នឹងអានចេញចំលេងរគូនណាបាទប៉ុន្តែក្នុងអ៊ីនស្តាក្រាមដូចជាអានពណ៌ណានីណាពណ៌ណានីគំរូមកណាបាក់បណាមួយតែមួយផ្សេងដីដើមសត្វនេះមានឈ្មោះអាគីតាសត្វនេះមានឈ្មោះតាសត្វនោះមានឈ្មោះអ្វីញីឬឈ្មោះរស់នៅឯណាពីតួសេចក្តីតើវាមានមាតធំឬតូចស្គាល់ឬធាត់ទៀបឬខ្ពស់សម្បល់អ្វីអើចាំរកចូលមកតជាតើក្បាលវាមានអ្វីខ្លះផ្នែកចូលមកនេះគឺនេះតើអាសំបុនចឹងពីលើអានពួរពួរពួរសំបុនអ្វីតាក្បាលវាមានអ្វីខ្លះផ្នែកចូលមកតជាថ្មិញចង្កូមតាវាតាដងខ្លួនវាដូចមួយដាច់ជើងកកន្ទុយយំតាវាមានចាក់លក្ខណៈដូចមួយដាច់ float ឬកាច់ឧសាឬជិនតាវាមានប្រយោជន៍អ្វីខ្លះដល់អ្នកយាមផ្ទះចាត់សត្វចង្រៃ3 fix ដីបញ្ចប់តើប្អូនមានអារម្មណ៍ដូចម្ដេចចំពោះបាត់នេះពោះអ្វីនៅយូរបន្តានោះពោះអ្វីទៅការផងនៅទៀតឡាញ់ចូលចិត្តស្អប់ឬស្អប់ឬស្អប់អរគុណចៅកូនបាទអញ្ចឹងកូនទាំងអស់គ្នាបានអានអ្វីដឹងណាតែយល់យ៉ាងណាចាំតែទៀតប៉ុណ្ណាបាទយ៉ាងយើងគ្រូនឹងចូលគ្រូឡើងវិញនៅក្នុងតែសេចក្តីរបស់ណាយើងលោកគ្រូបញ្យល់ហើយគ្រូនឹងងំសេបតទៅទៀតនៅក្នុងតែសេចក្តីដើមជាមួយសំខាន់ទី1គឺគន្លងពីលក្ខណៈទូទៅបាទរបស់ដែលយើងសង្កត់ថាឧបតែតាំងហ្នឹងណាគឺនិយាយមិនពងគេគឺសត្វអីបាទឈ្មោះវាម្នាក់សត្វអីឈ្មោះអីហើយវានៅឯណាអូទី2គឺនិយាយពីលក្ខណៈលក្ខណៈអីលក្ខណៈសំខាន់របស់វាបន្តមកទៀតណានេះលក្ខណៈទូទៅអីនិយាយមុនគេពេលយើងនិយាយយើងអត់បាននិយាយពីឈ្មោះនៅនិយាយពីសត្វអីមែនទេនិយាយពីលក្ខណៈសំខាន់ក៏មកនិយាយពីលក្ខណៈទូទៅរបស់សត្វហ្នឹងពីមួយរូបរាងមកណាបាទរូបរាងរបស់វាមានធំតូចអញ្ចឹងទៅកូនពស់បាទគឺក៏អត់ទី2ក៏តកតងរូបរាងដែរនិយាយពីផ្នែកខាងក្បាលពស់ចាក់យើងស្គាល់មុខមនុស្សក៏យើងស្គាល់មុខដែរមែនណាបាទយើងមើលមុខជាងគេកន្លែងផ្សេងក៏យើងមើលដែរបាទខ្លួនទៅទុយវាយើងមើលដែរមែនណាមុខកាយយើងជាណាមុខពេលកែមុខនេះគ្នាដែរមុខទៅនឹងគ្នាណាបាទតែកែខុសគ្នាមកពុំមានដែរតោះមកយើងនិយាយពីផ្នែកតងដងខ្លួនឬ
ធោះទីគាត់វាស្គមវេយ៉ាងទៅហើយអសមួយទៀតគឺរកពីនោះចរិតបាទចរិតហើយនឹងផងណាស់ចរិតនឹងក៏វាតកតនឹងមានប្រយោជន៍ដែរបាទវាចេះអីខ្លះគឺក៏វាខូចអីខ្លះបាទវាចេះចាំផ្ទះចេះព្រោះណាប៉ុន្តែពុំចេះខំអីជើងដែរពុំជើងគេប្រយោជន៍គួរឲ្យស្រឡណាស់អញ្ចឹងវាតែតែមានចំណុចមិនល្អខ្លះមានវិញល្អខ្លះក៏ល្អច្រើនមកយើងទុកវាមកយើងចាំព្រោះវាខូចគឺយើងអត់ទុកទៅមកអញ្ចឹងហ៎បាទចុះមកវាប្រយោជន៍យើងមានថាយើងមិនទុកវាខ្លះយើងបដាយវាយើងណែនាំណែនាំឆ្កែបាត់អត់កូនបានមែនទេពីឆ្កែណាចេះកូនហ៎យើងមិនរៀនល្មមល្មមតែយើងចង់ចេះពីរៀនច្រើនយើងមើលយូធូបអីទៅចេះពីរៀនវាហើយបាទលុបតាមវាកុំឲ្យវាចិត្តខំគេយល់ណាដាក់វាពីពីព័ន្ធអីចឹងទៅឥឡូវយើងចាប់តាមសេកូនណាចាប់តាមតអត់ទេចឹងលោកគ្រូនឹងតាមគ្រូនឹងថាមិនទេអត់ដល់អស់ហ្នឹងតែយល់ណាគាត់ថាសេក្តីតែទេដៃដៃបាទគាត់ថាតែទេនេះដើមបាទគាត់ថាតែទេក្តីគ្រូនឹងសេទីទេហើយយ៉ាងគ្រូនឹងថាតាមក្រោយបើទៅជាអាចបានចាំចឹងសបសលីអីខាងច
គឺមាន4 5ចំណុចមិញហើយយើងដកគ្នាមកខាងនេះដកគ្នាមកនិយាយពីក្បាលម្ដងបាទយើងគាត់ទៅសេគាត់តាមទៅមើលគុំរួមមកគាត់ណាអត់គាត់ជិះគម្រោងអត់ខ្ញុំអត់មើលណាឲ្យមកមើលហើយគាត់តាមហ្នឹងគាត់កាត់ទៅយកខ្លោយតាមជំនួសរបស់គេយើងហាត់ទៅសេយូរយូរយូរទៅយើងចាំគម្រោងវាអត់គាត់ណាចាំគម្រោងនេះមួយនេះមួយគម្រោងពីរសាច់គម្រោងមកពីរលោគម្រោងពីរទីគាត់ឡើងពីពណ៌ទៅនេះយ៉ាងម៉េចតើក្បាលវាមានមានទេគាត់មានកជាបាទមានស្លឹកកជាធំហ្មងតែគេវាធំជាងយើងមិនចឹងអីបាក់ឡើងលើបាទបាក់ឡើងលើមែនទេបាទលាឡើងលើឡើងគេវាធំវិញបាក់ចុះខោបាំងមិនដៃមើលតុកតាដែរដែរកែខ្លះវាជាធំមកលាក់មកក្រុមមកបាទវែងវែងអញ្ចឹងវាធំឡើងឡើងលើបាទណែធំធំនេះឆ្កាក់ធំណាស់បាទក្រុមមកជំមកមានតូចរៀងសើមបន្តិចបាទជំមកពោះខ្មៅរបស់បាទបាទរៀងសើមបន្តិចនេះគូនិយាយបាទតាក់វិញជំមកនេះហើយណានិយាយជាតិនេះហើយថ្មីសស្រួយស្រួយមែនទេថ្មីសថ្មីស្រួយស្រួយបាទហើយចង្គមវាខ្លីខ្លីវាអត់ធំហ្មងបាទប្រគងឃើញវាហាមត់ហាមវៃគូនតាក់ថាទៅវិញមកបាទមានមិញសចង្គមស្រួយចឹងបានណាមានមិញតសនេះអាចចង្គមរៀងរៀងស្រួយខាងទៅណាក៏អាចពណ៌រៀងផ្សេងផ្សេងនេះណាពីចង្ការពីស្អីដែលគាត់មើលឃើញច្បាស់ល្អណានេះគឺគាត់តែខ្វះខ្វះមកគាត់អាចផ្សេងបានវិញគណៈគាត់ចេះណាតោះអញ្ចឹងចូលចំណុចទី3ហើយណានេះគឺបាទចំណុចទី3ណាអតតើនឹងកងខ្លួនបាទរូបហើយក៏មើលរូបសិនបាទដងខ្លួនបាទអឺលូលូមានដងខ្លួនខ្លីអត់វែងណាឆ្កែខ្លះមានដងខ្លួនវែងឆ្កែទឹងខ្លះអត់ឃើញទេបាទអឺក្នុងរឿងតុក្កតាឆ្កែចុងទីអត់ទឹងបើថាខ្លួនដងវែងណាវែងអញ្ចឹងយើងហាក់មានដងខ្លួនខ្លីបាទជើងក៏ខ្លីកន្ទុយក៏ខ្លីតែថាគឺវែងបើអត់ពេកក៏អត់តែថាគឺគ្រៀនមិនខ្លីទេអញ្ចឹងតែហ្នឹងមានថាកន្ទុយគួយខ្លីជើងខ្លីក៏ខ្លីកន្ទុយខ្លីរោមវែងវែងតែរោមវែងវិញឃើញណារោមវែងស្អាតទាំងនេះមានថារោមវែងស្អាតទាំងអស់នេះបាទដូចឆ្កែធម្មតារោមអត់ស្ងវែងទេអាមួយឆ្កែទីអីហ្នឹងពីឈើរោមរោមវែងទៅមិនចាំមកអូគេទិញយកមកចំស្ាយទៀតអូចំណុចមួយទៀតវាមានចរិតលក្ខណៈដូចតែអញ្ចឹងគុណមិនខាងមកគុណទីតតែចិត្តដៃទៅការពណ៌នេះតតគ្នាហ្នឹងហ្នឹងគឺពាក់ពណ៌នឹងអដងខ្លួនហើយនឹងអតចរិតប្រចោចអញ្ចឹងលូលូចេះណាស់និយាយលូលូចេះណាស់វាស្គាល់ម្ចាស់វារស់រីរៈតែហើយតែងតែបាទប្រាប់អ្នកគ្រូប្រាប់ម្ចាស់តែងតែគ្រូប្រាប់ម្ចាស់ថាដៃគ្រូពេលឃើញមានអ្នកណាមកណាមានអ្នកណាមកស្គាល់មកចូលផ្ទះថាថ្មីអាលូលូចេះណាវាគួរឲ្យស្រឡាញ់ចេះវាចេះចាំផ្ទះជាពិសេសគ្រូប្រាប់ម្ចាស់ពេលអ្នកណាចូលមកគ្រូប្រាប់ម្ចាស់ពេលណាណាឬក៏អ្នកណាចូលមកបាទប៉ុណ្ណឹងទៅខាងចុះមកចប់បាទតើវាចុះមកចប់អញ្ចឹងយើងតាមសេចក្តីសាថ្មីណាយើងទេដើមបន្តសាថ្មីខ្ញុំពីសួរបងអូនអញ្ចឹងហ៎ខ្ញុំនិយាយពីអារម្មណ៍របស់យើងឆ្លាញ់នេះក៏ចូលចិត្តឬក៏មិនចូលចិត្តប៉ុន្តែខ្ញុំណាយើងចូលចិត្តច្រើនជាងមិនណាបាទខ្ញុំមកយើងទៅអឺខ្ញុំឆ្លាញ់នូនូណាបាទគ្រូលូលូជាកូនកែតូចគួរឲ្យស្រឡាញ់ជាពិសេសវាចេះចាំចាំផ្ទះបាទរបស់ខ្លះគួរឲ្យស្រឡាញ់ទៅតែអត់ធ្វើអីទេតែលូលូគួរឲ្យស្អាតគួរឲ្យស្រឡាញ់ហើយវាអត់ទៅចេះនិយាយទេនិយាយលើគួរនេះចឹងតែតែណាចឹងស្អាតគួរឲ្យស្រឡាញ់ជាពិសេសវាចេះយកចិត្តចាស់វាចេះចាំផ្ទះដល់ទៅតែនិយាយមកជូនកែគួរមកតែអាខ្ញុំមានស្កាយ7ពេលខ្ញុំនំហ្នឹងហើយចេះទៀត
โอเคเปลี่ยนในក្នុងภูมิมือมาแหน่บ่าវាស្អាតវាគួរឲ្យស្រឡាញ់យើងជួចិត្តខាងចប់មែនទេបងប្អូនបាទបានយល់បានតែមួយខ្លះយើងកុំភ្លេចហត្ថសេទៅតាមការពន្យល់របស់គ្រូបងគ្រូឬក៏បងគ្រូបងប្អូនហត្ថសេគាត់សេខ្លីប៉ុណ្ណាក៏បានដែរដែលគូនយល់បាទអញ្ចឹងគូនសេឲ្យហើយថ្ងៃក្រោយគូនសេម្ដងទៀតឲ្យបានល្អបាយបានព្រៃយើងនឹងហើយកុំភ្លេចពេលគូនសេឲ្យគូនទៀងស្ទាត់ហើយបានត្រូវទៀងស្ទាត់ពីលោកគូនអាចភ្លេចបើណាបាទខ្ញុំចាំគូនអានទៅគូនមិនជាខុសអសយទេតែគូននឹកឃើញគូនអាចខែងស្រេចក្តីព្រោះឲ្យកែងស្រេចហ្នឹងណាធ្វើឲ្យកែងស្រេចរបស់គូនកាន់តែខ្វល់ស្បាយវាកាន់តែអាចយល់ស្រួលអរគុណគូនទាំងអស់គ្នាអញ្ចឹងលោកគ្រូនឹងឡាក់ហ្នឹងណាបាទយើងនឹងជួបគ្នានៅវីដេអូក្រោយគ្រូនឹងបង្ហាញខែងស្រេចឲ្យគូនបានស្រេចមួយហ្នឹងគូនឥឡូវលោកគ្រូបានសរសេរបង្ហាញហើយឲ្យគូនគូនកុំភ្លេចបាទបើគូនអត់តន់បានសរសេរចេញទេណាគូនតន់បានអនុវត្តសរសេរទេគូនអាចចម្លងតាមលោកគ្រូគូនណាហាត់ចម្លងតាមលោកគ្រូហើយពេលក្រោយគូនប្រឹងសរសេរខ្លួនឯងគូនណាបាទនេះគាត់តែជាគំនិតមួយរបស់លោកគ្រូឯងគូនអាចមានគំនិតច្រើនជាងលោកគ្រូទៀតតែបើមិនតន់ចេះគូនត្រូវតែយកធ្វើតែចម្លងវាទៅទាំងថ្ងៃនេះគូនបានប្រាប់ពីយកគាត់បានអានគាត់ចាប់ដាក់ដឹងមកណាជាទឹកគាត់បានសេជួយគាត់ដឹងបានច្រើនហើយនឹងចេះបានច្រើនដែរតែតែបើជាសេកខាត់ទៀតគឺគាត់នឹងហាក់សេដល់យួនអាយគាត់មកហាត់អាយគឺគ្រូណាបន្ទាប់មកគាត់នឹងកាដៃអញ្ចឹងលោកគ្រូសូមមិនងងគាត់អានទេលោកគ្រូអានតែគាត់ស្ដាប់ហើយនឹងឲ្យគាត់ឡើងអានខ្លួនឯងបងប្អូនទៀតទៅទាំងអស់គ្នាចាំតើលោកគ្រូតែងសេចក្តីខ្ញុំចិញ្ចឹមកូនឆ្កែឈ្មោះតូចមួយឈ្មោះថាលូលូវាចូលចិត្តដេកក្រោមគ្រែខ្ញុំណាស់លូលូមានមាតតូចបន្តិចហត់ល្មមរៀនទៀតនិងមានតំបល់សលាយខ្មៅខ្មៅបន្តិចខ្មៅបន្តិចណាឯក្បាលរបស់វាគួរមើលវាចាណាកូនឯឯក្បាលរបស់វាក៏រៀងតូចណាមិនបើជាប់តិចអាស្ដាភ្នែកធំល្មមបាទធំសត្វអីភ្នែកតូចដូចឆ្កែស្អាតតិចដាក់ភ្នែកធំមិនឆ្កែតូចសត្វអីគេសត្វអីតិចតិចតូចដល់តិចមីមីមកចាំដល់កដាវិញមកនេះมันធំដែរអឺក្រឡាប់មិនតូចដែរណាបាទត្រជារៀងធំទៅលើបាទវាបើកណាវាខ្លាច់ធំពេកវាធ្លាក់បិទមិញតសហើយចង្គមស្រួយរីអែខ្លួនរបស់វាមិនជាវែងណាវាឆ្លៃណាមិនជាវែងក៏មិនឆ្លៃដែរតែរោមវែងបាទព្រោះមិនវែងតែរោមវែងស្អាតមែនណានឹងកាន់ទុយឆ្លៃវាមានចរិតល្អមិនសូវខំរបស់នេះវាអត់ទៅខំរបស់ទីផ្សេងខូចមែនណាខំបាច់ជើងមិនខំកណាត់ខំអីពងអីព្រេងដាស់ទេហើយចេះព្រោះប្រាប់ម្ចាស់ពេលមានគេចូលទៀះនឹងប្រយោជន៍ណាចេះកន្លែងហ្នឹងជូកោវាចេះចាប់បដោទីកូនឆ្កែហ្នឹងណាមិនឃើញវាដេញចាប់បដោទៅបលាទៀតឆ្មាគឺឆ្មាចាប់បដោហ្នឹងហ្នឹងទៅចេះឆ្មាចេះជាងចាប់បដោចេះជាងឆ្កែមិនចឹងណាចេះជាងវាជាងតែឆ្មាឆ្កែជួយចិត្តគ្នាគ្រូប្រាប់ម្ចាស់ពេលមានគេចូលព្រះជីកតោដាច់ដាច់តែឆ្មាជំនួសណាទៀតខ្ញុំស្រឡាញ់ជួយចិត្តលូលូយើងស្រឡាញ់ហើយយើងចូលចាជួនកាលយើងគ្រាន់តែស្រឡាញ់តែយើងមិនសូវជួយចិត្តបាទវាល្អតែមិនចង់បានអញ្ចឹងហុកពីពេកណាអញ្ចឹងស្រឡាញ់ហើយចូលចិត្តលូលូព្រោះវាជាសัตว์គូឲ្យស្រឡាញ់នឹងមានប្រយោជន៍ទៀតណានឹងមានប្រយោជន៍ស្រឡាញ់នឹងមានប្រយោជន៍ទៀតស្រឡាញ់ចូលចិត្តថាវាមិនតែស្អាតទេវាចេះធ្វើការនេះពួកគ្នានឹងឃើញចឹងណាជួបកាសរូបរាងល្អល្អណាស់តែអត់ធ្វើចិត្តជួយគេឬក៏ណាឬក៏អត់ចេះធ្វើការងារខ្លួនឯងមិនតែរឿងនេះក៏ជឿដែរអញ្ចឹងគឺគួរល្អគួរស្អាតគួរឲ្យស្រឡាញ់តែអត់ចូលចិត្តពីគួរអត់ធ្វើអីមែនទេបាទអត់ចូលពីការងាររបស់ខ្លួនអរគុណតាយើងគូនខាងអានទាំងអស់គ្នាហើយគូនវណ្ណាឡើងមកអានគាត់ត្រូវតែចាំលោកពូជួយតែពីក្ដីខ្ញុំទាំងចាំកូនឆ្កែឈ្មោះតូចមួយឈ្មោះថាលូលូ
វាចូលចិត្តដេកក្រោមគេខ្ញុំណាស់លូលូមានមាតូចបន្តិចធាត់ល្មមមានទៀបនិងមាតនិងមានសម្បល់សលីខ្មៅខ្មៅសលីខ្មៅខ្មៅបន្តិចអែស្បាលរបស់វាក៏ហៀងតូចផ្នែកធំល្មមតជាហៀងធំទៅលើថ្មិញសសហើយចង្គំភួយអីអែកដងខ្លួនរបស់វាមិនជាវែងតែអូមវែងវែងស្អាតនិងកន្ទុយខ្លីវាមានចរិតល្អមិនសូវខំរបស់នានាទេហើយចេះពុះប្រាប់ម្ចាស់ពេលមានមនុស្សចូលផ្ទះខ្ញុំស្រឡាញ់ចូលចិត្តលូលូពូវាជាសត្វគួរឲ្យស្រឡាញ់នឹងមានប្រយោជន៍ទៀតបាទអរគុណកូនលោកណាហើយអរគុណកូនទាំងអស់គ្នាដែលបានបែងមើលរៀនវិទ្យាបាទជាអានវិទ្យាហើយនឹងសរសេរអញ្ចឹងកូនកំលែងពីការទីរបស់យើងគឺកូនចំណងអត្តបទតែផ្សេងដូចមួយនេះចូលជ្រាវហើយឲ្យកូនទៅសេជារៀនរបស់កូនបាទអត្តសេជារៀនរបស់កូនទៅតាមដែលកូនដាក់ណាកូនចាំបានឆ្កែកូនហើយកូនដាក់កូនឆ្កែកូនឈ្មោះឈ្មោះអីកូនណាបាទយឺឈ្មោះបាទអរគុណបងប្អូនគ្នាបាទសូមអរគុណសំស្រ័យរៀនហើយបានចេះទៅមុនណាអរគុណជួបគ្នានៅវីដេអូក្រោយ